អញ្ចឹងខ្ញុំកណាសួរតេតតោតោនឹងបុណ្យអភិសេកនេះព្រះអង្គអនុខេសូមមេត្តាត្រៀមនៅសំណួររបស់ខ្ញុំបកករណានឹងចេញតឡងហើយពេញព្រោះថាកូនចៅប្រុសស្រីទាំងឡាយកាលណាតែអស់លោកបានធ្វើបុណ្យអភិសេកនេះគឺតែតែមានការចង់ដឹងតើធ្វើបុណ្យអភិសេកនឹងបានបុណ្យឬក៏បានបុណ្យណែតើការធ្វើអភិសេកនឹងឧទ្ទិសជូនដល់មេត្តាបៃតាក៏មិនដឹងអញ្ចឹងគឺនិមន្តព្រះអង្គមកឲ្យព្រះអង្គជួយសំដែងចែងជូនដល់ញាតិញោមចាត់តងទៅនឹងអភិសេកតើការដែលយើងធ្វើអភិសេកនឹងតើអាចឧទ្ទិសនូវកុសលនឹងជូនដល់បុព្វការីជនមេត្តាបៃតានឹងឲ្យរួចចាកទុកបានឬក៏មិនបានយ៉ាងណាចឹងសូមឲ្យលោកម្ចាស់ជួយអធិប្បាយពន្យល់ជូនដល់ញាតិញោមបានជាទីសម្ដាប់ផងសូមរតនានិមន្តកណ្ដាសំណួរនេះដោយតាមបបាក់បន្តិចបន្តាមស្ដាប់មើលបែបសន្លប់នៅសំណួរទី1ហ្នឹងឯងយកអភិសេកធ្វើទៅបានប៉ុនឬក៏មិនបានយ៉ាងណាទើបប្រសិលជូនទៅដល់អ្នកស្លាប់ឬក៏មិនបានអីយ៉ាងណាហើយអ្នកស្លាប់នឹងមកទទួលឬក៏មិនមកអីយ៉ាងណាហើយធ្វើទៅអ្នកស្លាប់នឹងបានឬក៏មិនបានអីយ៉ាងណានឹងដល់ទៅស្លាប់ស៊ូខ្មោចហើយបើមហាថៃចង់ដឹងដល់ស្លាប់ខ្លួនឯងទៅទៅដឹងទៅស៊ូអាមិនមកទទួលនឹងនិយាយឲ្យតាដែលស្លាប់ទៅទៅស៊ូគ្នាម្ដងងាប់វិញបានមុននឹងឆ្លើយក៏សូមបន់ស្រន់ទូលសួរដល់អរបរៈអ្នកតាជាពិសេសអ្នកថារសាមុំឲ្យស្គាល់នៅដាច់ធ្លាក់ឲ្យយាយនឹងចែងជើងព្រះអង្គវត្តតណ្ដាប់តណ្ដែងអស់នេះបើសោះឲ្យធ្លាក់ត្រូវមហាថាផ្ងាកោជីញនោះអើយលោកមើលញោមពុកច្រើនមកណាស់នោះវានឹងគ្មានជាសោះញោមស្គាល់សអញ្ចឹងក៏បានស្គាល់ថោកអស់អង្គើចាំមែនអីយាយចាំមែនតាមសាធុចឹងហើយញោមហើយភ្ញៀវក៏ចិត្តមកដែរញោមពេលវេលាយើងក៏រៀងក្រែលដែរតាមពិតអភិស័យនេះតែខ្ញុំកណ្ដាសំដាយឲ្យអស់រឿងទៅបើណាហើយអស់រឿងអភិស័យហ្នឹងវាមិនអស់ទាំងអស់ទេគ្រាន់តែវាជាចំណុចខ្លះដែលថាគូឲ្យចាប់អារម្មណ៍ផងដែរអភិសេកពាក្យថាអភិសេកមកអំពីអភិបពបនសច្ចធាតុនិងបច្ច័យគេប្រែទៅស្រោចស្រពដំកំដំកើឬក៏ថាអភិសេកម្យ៉ាងគេប្រែទៅស្រោចទឹកដូចជាអភិសេកនេះចែកទៅវាមាន3ទី1ពុទ្ធាភិសេកអភិសេកព្រះសម្មាសម្ពុទ្ធដោយសារតែបងយើងនឹងមានពុទ្ធាភិសេកមានញោមអាចារ្យស្រីជ័យខុងដែលទេវតាបាញ់ផ្កាអ្នកសូននឹងក៏រៀបញាត់អាចារ្យសូននឹងក៏រៀបញាត់ចូលលញាត់ឲ្យញាត់អស់គ្នាមកអាលបានហូរនោះបញ្ចប់
នឹងដើម្បីអីយើងចាំបាច់ឲ្យត្រូវធ្វើអភិសេកព្រះសម្មាសម្ពុទ្ធគឺយើងធ្វើនឹងគឺគោលបំណងយើងគឺថាជ្រះថ្លាចំពោះគុណព្រះសម្មាមិនមែនបញ្ចូលបារមីទេត្រូវតែអភិសេកបញ្ចូលបារមីឲ្យព្រះអ្នកណាអ្នកបញ្ចូលលោកអ្នកសូនអមសងខាងអាចារ្យអង្គុយមុខព្រះគឺចាំបញ្ចូលឲ្យព្រះបញ្ចូលខ្លួនឯងកុំឲ្យនិយាយជេរបញ្ចោទៅបានធ្វើឯងចង់ចូលលុយព្រះស្អីព្រះសម្មាសម្ពុទ្ធហ្នឹងគឺព្រះអង្គមានបារមីព្រះអង្គរួចសពគ្រប់បើយើងធ្វើតែជ្រះថ្លាចំពោះគុណព្រះអង្គបានឬក៏យើងថាព្រះពុទ្ធរូបហ្នឹងកើតគេជាមកហ្នឹងអើឃើញគេដាក់ក្បែរថ្នល់ក្បែរអីមានឡានម៉ូតូបើកកាប់ហ្នឹងវាហុយបលាអាចេះចុះឥឡូវបើយើងជាវមកថ្វាយគុំក៏បានបន់ដែរតែក្រែងវាមិនអស់ចិត្តអស់ចង់ឥឡូវអភិស័យទៅហើយឲ្យវាស្រួលបន្តិចក៏វាល្អបន្តិចហ្នឹងដូចជ្រះថ្លាចំពោះគុណព្រះមែនមែនណាហ្នឹងបានបានបន់បានកសលដល់ឯងគិតថាដល់អភិស័យបានខ្លាំងហើយជាពិសេសអ្នកដែលមានពាក់ព្រះនៅកកគេថាបើព្រះធំធំសោកខ្លាំងបើព្រះតូចតូចក៏បាត់កូនដៃខ្លាំងអូម៉ាហើយបានអភិសេកហើយតដើមមួយគេក៏គេបាញ់ត្រូវណាគេបាញ់ខុយបាញ់ខុយអាក៏ភ្លើងក៏មិនស្អុយណាតែបាញ់អត់ងាប់ទេហើយជួនកាលគេក៏រំសឡាញ់គាត់ថាលឺអភិសេកគេដោះខ្សែកគេមកដុំដាក់ឲ្យលោកសោកណាសោកអូសោកដើម្បីថាឲ្យខ្លាំងឲ្យព្រះទូចទូចនឹងខ្លាំងអីខ្លាំងស្រឡាញ់ព្រះគោរពព្រះតខ្សែកោមានក៏ស្រោមព្រះដែរដល់ពេលចូលបាកាអូខេមានតដោះចេញអីលោកអីលោកទាំងព្រះលោកទាំងអ្នកពេទ្យអត់មានចេះខ្វះទេតែហ្នឹងគេស្រឡាញ់ព្រះស្រឡាញ់ពេកហ្នឹងណែដល់ស្រឡាញ់ពេកអារម្មណ៍រែងលោកកឆេងអីមានតបានដោះព្រះទុកសិនណាលោកព្រះនេះលោកតាមឯងដែរអូចេះខ្មាស់គេអីចឹងញាតិយូរខាងកោះដែរហ្នឹងណាចាំបានថាមើលថ្មីអង្គត់ឈឹងហើយអង្គុយមុខឡុងយ៉ាងថាអត់បានហើយចាំបោះហូបលូមិនខោមើលកោសិតមើលធ្វើអីណាអើយដាក់ដែរលេងខ្លួនទៀតអត់មិនចង់ព្រោះអីបន្តិចទេបាទមានជាមានអីទៀតតែនេះស្លាប់យកទៅបានចឹងណាយល់អត់ដល់គេលោកហាន់យកកសាងមកហេដល់ណាគេលេងទៅខ្ញុំមិនចង់បានទេតែបើឲ្យក៏ដឹងធ្វើមិនតែគេធំធ្វើមុខក្រាស់យូរចុះតែមិនដឹងឲ្យណាណាណាចាំយើងធ្វើនេះគឺសរសើរបារមីព្រះណាញោមមិនមែនបញ្ចូលឲ្យព្រះទេបានខ្មាតដឹងពីព្រោះភាកច្រើនគេប្រកាន់បុរាណហ្នឹងគេដាក់អំបោះនោះពាក់ថាបបិនកនៃកូនក្មេងហ្នឹងជាប់មួយកព្រះហើយគេកាន់ពីនេះទៅវាសូនផ្លុំសូនផ្លុំធ្វើដូចគេហ្នឹងអ្នកបង្គោះឲ្យព្រះធ្វើចេះចេះហ្នឹងមិនមែនបានបុណ្យញោមវានៅរូបវិញទេចឹងចឹងនោះបើយើងគាត់នឹងសរសើរព្រះអង្គដូចញោមអាចារ្យវិញគាត់ធ្វើនឹងមិនខុសទេញោមមិនខុសទេដល់ហើយនឹងព្រះពុទ្ធរូបនឹងដែលយើងត្រូវធ្វើពុទ្ធិវិស័យគឺយើង
តំកុំតំកើងព្រះអង្គសរសើរបារមីព្រះអង្គដែលព្រះអង្គបានត្រាស់ដឹងនោះលំបាកយ៉ាងណាខ្លះតែយើងពិចារណាកន្លែងនេះដល់អភិសេកទី2រៀងជាពិសេសគឺរៀបការស្ដេចកាលណាស្ដេចការគេហៅថារាជាពិសេសឬក៏អភិសេកដើម្បីឡើងគ្រងរាជអាហ្នឹងក៏អភិសេកដែរដល់សាមញ្ញជនដូចយើងគ្រប់គ្នានេះអ្ហ្មេចក៏អភិសេកដែរហៅថាសាមញ្ញពិសេសហើយសាមញ្ញពិសេសទាំងចែកទៅវាមាន2ទី1អភិសេកអ្នកនៅរស់ទី2អភិសេកអ្នកដែលស្លាប់ទៅឯដូចញោមអាចារ្យមិញក៏សូនអភិសេកតែពុទ្ធាភិសេកទេសាមញ្ញភិសេកអត់បានសូនទេប៉ុន្តែនឹងក្នុងអត្តន័យតែមួយទេបើទៅខាងអាត្មាពុទ្ធាភិសេកគេស្រែងជាយខុមសាដល់សាមញ្ញភិសេកគេស្រែងជាយខុមសានៅផ្សេងគ្នាយ៉ាងទៀតញោមហើយដល់អភិសេកអ្នកនៅរស់គេស្រែងភាសាទៀតបើធ្វើទាំងព្រះពុទ្ធផងធ្វើទាំងអ្នកស្លាប់ផងធ្វើទាំងអ្នកនៅរស់ផងស្រែងម្ដង3វគ្គអញ្ចឹង3ដងវាឡើងប្រមាណ9វគ្គណា9វគ្គកំជ្រួចដល់9ដងពន្ធពេតរង9ដងមកកំជ្រួចដល់ស្រួលខ្ទប់មកលោកទៀតលើតែឆេះជាពូអង្គណាទេញោមផងអង្គមហាទេណាអូសំមុខមុខអញ្ចឹងបានចេះឆេះតែនេះឆេះអស់ហើយមើលអត់មានសល់ទេចូលព្រៃតាន់ព្រឹកចង់សឹកតាន់ខ្លួនក្មេងប្រាប់យកអត់ទេអានេះបន្តែប្រសងវត្តយើងនេះច្រើនញោមសុំសរសើរ31ពីមុនសេះ40 60 50អីនោះបានជាប្រសងអ្នកពុះច្រើនពុទ្ធបរិស័ទនៅនេះប្រមាណ8ភូមិអញ្ចឹងហ៎ញោម7ភូមិបើទៅខាងអាត្មាប៉ុណ្ណឹងបែបគាត់2បាត់ហើយឯនេះលេខ7ភូមិវត្ត1ឬអីចង្ហាន់ខ្វះនោះម្សិលម្សិលមកចង្ហាន់ពោពេះហូហៀជួនកាលយកមកឲ្យលោកឲ្យយកពីវត្តទៅវិញក៏មានបុកនេះបុកអ្នកវិញចោលបុកហ្នឹងបុកយាយហ្នឹងបុកដោហោហ្នឹងបុកហ្នឹងយាយនេះក៏ដោដែរយាយនេះបើតាមមើលមុខណាហើយបើញោមញោមអង្គុយតុកនោះមិនដូចដាក់យួរទៅមុនអានេះមិនស្រួលញោមនឹងអាមកបានអង្គើនឹងអញ្ចឹងបានថាញាតញោមអញ្ចឹងសាមញ្ញពិសេសចែកទៅមាន2អភិសេកមានតាមឯតាដែលនៅរូបហ្នឹងអភិសេកគាត់របៀបម៉េចគេមួទឹកឲ្យគាត់ហ្នឹងហើយអភិសេកនោះដូចយើងធ្វើគាត់ចម្រើនបច្ចុប្បន្នបច្ច័យមូលជួនគាត់ហ្នឹងអានឹងអភិសេកបើតាមលោកគ្រូអក្យបណ្ឌិតគាត់សម្ដែងថាអភិសេកគេប្រែតែស្រោទឹកក៏ត្រូវដែរអត់ខុសទេដូចយើងពេលមូលទឹកឲ្យមានតាមមិនតាយើងមកមួយបងពីរថ្ងៃហ្នឹងមុននឹងជួនសម្លៀកបំពាក់មូលទឹកឲ្យគាត់អានឹងហើយអភិសេកនោះគឺនេះមិនខុសទេយើងឲ្យមានបាញ់ទឹកអប់មានការមានអីបោកសំជាមួយថែមទៀតណែតើណែអចុះអ្នកស្លាប់ទៅអភិសេកមិនដែរគេស្រែងជាយខុសមកកងតំកើងប្រមាណ9បុណ្យកុសលបន្តខាងអាត្មាគេស្រែងសក្កមមានតាបេតុណាំងទេវលោកកាំងព្រំលោកកាំងឧបបច្ចន្ទេ
សូមវិញ្ញាណរបស់មេត្តាបិតារបស់ខ្ញុំមេត្តាត្រដអន្តែប្រសែតទៅកើតក្នុងសន្តានមនុស្សឬទេវលោកព្រមរោគ8ឃ្លៀងឃ្លៀងឡើយហើយផ្លែងគេរងគ្រោះចឹងទៅគ្រប់ជ្រុងគេដុតប្រាវយើងទៅពុះឌឺចែកជើងគ្នាចឹងទៅនឹងហើយចាំអ្នកស្លាប់ទៅនឹងចាំបាច់អភិស័យស្អីដែរស្អប់មានតាមៃណានឹងចាំបាច់អភិស័យស្អីដែរថាគេចាំតំកុំតំកើមានតាមៃណាគេក្បត់តកត់អស់ជីវិតទៅហើយក៏ប៉ុន្តែទឹកចិត្តកូនចៅគឺធ្វើបំពេញនេះតំកុំតំកើអធិធិបក៏ដូចជាគេឈ្មោះកតយុមានតាមៃណានឹងឲ្យកុំស្កាមឲ្យកុំគោះហើយជាពិសេសឲ្យអ្នកជួងស្រុកបានដឹងបានលឺថាពេលនេះកូនចៅបានដឹងគុណពិតប្រាកដបានធ្វើបុណ្យកុសលអភិសេកដើម្បីឧទ្ទិសជូនចំពោះបុព្វការីជនដែលបានលះលោកនេះទៅកាន់លោកប្រមុខក៏ប៉ុន្តែព្រះមហាខែសួរថាតើការធ្វើនឹងក៏ទឹកទៅបានអត់មិនបានអត់អានឹងប្របាយឆ្លើយណាបានថាប្របាយឆ្លើយខ្ញុំកណាត្មាគ្រាន់តែឆ្លើយថាអាចដល់ខ្លះអាចមិនដល់ខ្លះឬថាបានខ្លះមិនបានខ្លះពីព្រោះមនុស្សយើងគ្រប់គ្នាកាលតែយើងនៅនោះមិនដឹងថាយើងបានធ្វើស្អីខ្លះបន់ច្រើនជាងបានឬក៏បាបច្រើនជាងបងហើយដល់ឡពេលយើងធ្វើបន់កុសលឲ្យទឹកបញ្ជូនទៅឲ្យមានតាបៃតាមិនដឹងថាគាត់ទទួលបានឬមិនបានពេលបើគាត់នៅនោះធានា 100% ថាពិតជាបានដោយយើងជួលលុយកាត់ប្រាក់កាសសម្បត្តិផៅអាវអានឹងទីងតែបានមកពីព្រោះគាត់នៅនោះចុះមកគាត់អស់ជីវិតទៅដូចរាវបញ្ជូនក្នុងបានសម្បត្តិមិនដឹងខែណាឆ្នាំណាបានបាច់ឯជួនកាលបញ្ញាតយើងគាត់កាលតែមានជីវិតមិនបានធ្វើបន់អីសោះដោយម្ដាយខ្លះចិញ្ចឹមកូន3 9នាក់តម្រង់បានរូបពេញកំឡុងពេញកំបុកនឹងគាត់ធ្វើស្អីខ្លះរោគស៊ីអាវិញវិញចំណាញ់ច្រើនអាត្រូវអាអាត្រូវត្រូវវាមិនសូវចំណាញ់ចឹងពឹងតែពីវិញចឹងមកតែតបន់គេប្រឡំតាំងពីឆ្នាំគេឡើងទៅជួនកាលអាចារ្យដាក់ប្រព័ន្ធគេនឹងយួរទៅហើយដល់ផ្ទះ2 3លើថ្ងៃទីដាច់បដោជិះយួរគេវិញបើយួរមកទៅស្មានគេខ្លាចថាឯងឯងចេះជិះទីដាច់មកក៏ទៅរួយណាទៅទៅចាក់មុនទៅជិញសងទៅណាជួនកាលរកស៊ីកັບសម្ហាប់សាប់ធានតម្រូវឯងជាចុះអាកូនឈឺកូនអីអញ្ចឹងគ្រូវិញថាតែកូនជាឯងកូនខ្លួនឯងត្រូវតែចាប់សាប់នេះបុកជាមួយអានេះលាយជាមួយអានេះចាំអាសត្វណាសត្វនៃចំងប់ប្រមាណមកឲ្យទៅកូនអញបានលុបបានព្រោះជួនកាលកាលដែលកូននៅស្មីតម្រង់ចិត្តតាមកូនទៀតកូនចង់លេងស្អីទៅចាប់ឲ្យកូនលេងជាប្រសាអាកូនរួយនឹងតែមកចាប់ឲ្យក្តីគូញាត់ក្បាលទៀតដើម្បីឲ្យកូនបានលេងសប្បាយចាប់ឲ្យដាច់ប្រគល់ប្រមាណក៏ដាច់ថាអញមិនខ្វល់ឲ្យកូនអញបានលេងសប្បាយមកវាឈប់លេងក៏ទុំរួយងាប់ប្រហែល20ហើយមើលទៅដាច់គូទុកអស់ហើយរៀបតែថាអ្នកមានកូនក្មេងម៉េចនិយាយដល់នោះណាអានេះស្អាតបាបទេតែបាបអត់រៀបខ្លួនទេចាំទៅមើលចុះណាដូចលោកនេនម្អងអញ្ចឹងលោកនេនម្អងហ្នឹងដឹងដល់ទៅណាគេចាប់តោគូនឹងឈើតែមែនយមានសំដែងក្នុងរូបទីហ្នឹងណា
គេចាប់ដោពូនឹងឈើដកក៏ដកមិនរួចកាប់ចោលព្រមនឹងលោកឲ្យវានៅនឹងងាប់ឯណាងាប់សាររើសាររបានទៅជាតិមុនមកពីក្តិចពូកតុងរួចញុកច្បាស់អណាយរៀងអ្នកឃើញកូនចង់លេងចិត្តចិត្តអីកុំតម្រូវចិត្តកូនពេកលោកចាត់ខាងកម្មនៅពេកលេងឆ្អែតមកចូលឡើងចូលឡើងដល់អត់ជួយឯងបាក់ណាស់ណាលើមកនេះណាស់ណាស់អាហ្នឹងក៏ចឹងយល់និយាយមិននិយាយលេងទេណែតម្រូវចិត្តកូនចឹងចង់អាសត្វឲ្យស្លាប់ប្រមាណមិនដែលខ្វល់ទេចាំមែនទេញាតិញោមណែម៉ែឪណាកន្លែងហ្នឹងជួនកាលសុំសិលអត់ចប់សិលទេមកថែសុំសិលសុំអីកាលពីក្មេងថាឯងនឹងវារោគស៊ីហើយសុំមានពេលរោគសិលរោគធូរអាដល់ចាំតិចតិចចូលវត្តមានដល់បានចប់សិលចប់ពីសាលាជួនបាត់ទៅណាមដល់ខ្លួនហ្នឹងទៅពូលិលិចពូលិកាពូលិលិចពូលិកាពូលិទូលិចាក់តាមអញទៅត្រូវទៅចាក់ខំដាក់សិលអាយចាំចាំបាត់ហើយមិនមកសំចាក់ហើយចាក់បាត់ចាក់ទេចាក់ហើយចាក់ឲ្យខ្លួនខ្លួនបញ្ញាយត់តាមដែរណាចាក់200 2ជុំចាក់ខ្ញុំថាអញខ្មៅមួយទៅទៅតាមរឿងហោណាស់ហើយណាពូនេះតែពូនេះកាត់លើអស់នេះសតជួនកាលសុំសល់សុំសល់ប៉ុន្តែចេញមកអេឈាមមើលខ្សែកូនដល់បាយវត្តបន្តិចអើលេចអើនឹងកាត់ម៉ែហើយព្រោះបាត់ក៏ឈឺតែចេះគិតទេអានេះអាមានឆ្ងាញ់ផងណាអានេះណានិយាយពីថាបុកវិញជួន7និយាយពីថាឆ្ងាញ់បាយ7ពេកមើលជើងងងមើលទៅមើលមិនរឹកតែមើលនិយាយណាមិនចាប់ហើយតែគូស្រាក់តែមើលមើលយើងទៅអត់មានតែចាប់ក៏ដល់មើលហើយមើលស្អាតគេទៅតែចាប់កាច់ផងសុខស្រេចតែគូស្រាក់ព្រឹកណាដៃណាដាច់ហ្នឹងមកឆេងមេងឆេងមេងសល់ឲ្យសុំថ្ងៃណាក៏បានតាមបន្តិចទៀតសង្ឃទេប្របាទេអញទៅអត់សល់ទៀតសុំសល់ទៀតអាងអសល់ក៏ដល់សុំអាហ្នឹងក៏មិនស្រួលដែរញោមដោយអាត្មាយន្តនិយាយថាយើងអ្នកសុំសិលតាមពុតប្រយ័ត្នឲ្យមែនទេញោមតើឲ្យតម្រុយគេក៏មិនតាំងស្រួលក៏ដាច់តែសិលជួនកាលឃើញត្រីរស់ណាអត់ហ៊ានប្រើទេប៉ុន្តែថាហ្នឹងឲ្យញ៉ាំមានតាមានតែញោមញោមអាហ្នឹងទៅវាយទៅដល់អីយេងឡាក់គាត់ថាចៅឲ្យយកលេងយកលេងទេចៅអាចៅមកក្មេងខ្ញុំដឹងយកលេងបាត់ចៅមិនឲ្យត្រីឆ្អិនណោចុះយកឯងយកឲ្យលេងគឺឯងតែអត់ឲ្យច្រាស់អត់ឲ្យច្រាស់ចូលចូលមកម៉ែឲ្យយកលេងឲ្យធ្វើស៊ីចាំណាលេងអានេះអត់អត់ចាំបាល់អស់នេះយកសោះមកបែរឲ្យមកលេងទៅចូលចូលមកខ្ញុំថាយកល្អខាងអត់ជឿឡើងអត់ហើយបើចង់លុបអស់ឆ្នាំខោចាំទៅផុតនេះបាទនេះមកយើងសំណឹងណាស់ណាស់ចុកដៃទៅតែដៃទៅយើងមិនតិចណាស់ជួយស្ងៀមទៅឲ្យជើងនេះចុកប្រែវិញប្រែកើតប្រែវិញប្រែកើតកុំចូលតាមលោក
តែប្រែជេរឲ្យស្រួលទៅឲ្យវិញថា3ម៉ោងក៏ស្ដាប់ដែរឲ្យអស់ហ្នឹងទេដល់3ម៉ោងអាត្មាមិនទៅចូលទេនាំអស់ទៅបានមិនចប់កូនទៅថយទៅចាំមែនទេញោមអាត្មាហ្នឹងសពណ្ណក៏ទឹកបានឆាន់នេះខ្ញុំបានឆាន់ប្រកែណាប្រកែណាអាណាទេបណ្ដាឆាន់បណ្ដាតែឯងនេះគ្រៀមអត់ណោយមានទៀតមើលតែនោះទេទឹកមកទៅពេកកោចាំបាច់ឆាន់ដែរដឹងអារៀនហ្នឹងហើយដាក់ប្រឹងហ្នឹងណាបាត់ថាយើងសុំសិលអ្នកមានសិលហ្នឹងចាំបាច់ត្រូវតែប្រយ័ត្នមែនទេងាអោសញ្ញាគេហ្នឹងក៏មិនបានដែរដល់អាត្មាយ៉ាងណាំថាជួនកាលគាត់ក៏បត់ជើងបត់ដៃឲ្យក្រោយផ្ទះឃើញខ្មុំឃើញអីមកសកប់ក្នុងហ្នឹងប៉ុន្តែចិត្តគាត់ដល់តែចាំហូបខ្មុំអាចៅនេះអត់មានដឹងខ្យល់អីមកដល់ប្រាប់ចៅអញមិញទៅបត់ជើងនៅក្រោយមកសកប់មិញខ្មុំឯងកុំទៅហ្នឹងឯងតទៅហ្នឹងតិចឯងងត់ហើយបើតាមប៉ុណ្្នឹងគ្នាអត់ដឹងណានិយាយគ្នាដល់មនុស្សយើងហ្នឹងចាំដើមកុំទៅតទៅតិចឯងងត់ប៉លឹងហ្នឹងបានមកហោមកដូចមកដល់មេឃើញអញថាកុំកុំអញថាកុំកុំប្រអែមអញម៉ាត់អាចដល់ណោទៀតស្រលគេដាក់លឿនណ៎ណ៎អាហ្នឹងមកចូលក្លោទៅគួយទៅតាមដល់ប្រាំយកប្រហុតមកណ៎ណ៎ណោស្ងៀមហើយសំខាន់ណាស់ណោស្ងៀមគឺតែបាល់បាល់នេះមកទៅចេះតបបានគេប្រកេនអីមិនមែនគេប្រកេនគេជួស្អីហូបជាហូបហ្នឹងចាំសាច់ពើទៅចាំសៀងក៏ដល់ចាំស្លោអត់ទីស្អីក៏ដល់ជាហូបឯងមួយតា3 4ថ្ងៃទៅគេស្លោអត់ឯងងាប់ពីសយទៅតិចយកពីស្លោមកដល់ណាក៏មិនដែរ